ពេលដែលលោកប្អូនចេញដំណើរទៅដល់ទីណាកន្លែងណាហើយការពិតនៅក្នុងទិដ្ឋភាពមួយហ្នឹងគឺមិនថាគាត់ទៅដល់ទីណាគឺត្រូវតែមានគាត់សួរអំពីគោលបំណងជីវិតឬក៏ភាពជោគជ័យក្នុងជីវិតហើយគេសួរអញ្ចឹងមកកាន់យើងភាគច្រើនណាហើយការនិយាយប្រធានបទនេះមិនមែនទៅរើសអើងថាមិនឲ្យសួរទេគឺលោកប្អូនសួរឆ្លើយអត់សួរក៏ឆ្លើយទៅតាមហ្នឹងដែរគាត់ថាលក្ខខណ្ឌលោកប្អូនមកនៅវិញ7-8ឆ្នាំបើនិយាយជោគជ័យគ្មានទេហើយពេលដែលគេសួររឿងហ្នឹងលោកប្អូនវាឆាន់ពិបាកឆ្លើយប្រាប់គាត់មែនតើហើយក៏អត់ដែលប្រកាន់មុំខឹងនឹងសំណួរបែបហ្នឹងដែរសំណួរបែបហ្នឹងក៏ជាសំណួរមួយយ៉ាងល្អសម្រាប់លោកប្អូនគិតថាវារំញោចនៃប្រព័ន្ធប្រសាទរបស់យើងឲ្យយើងនឹងបានគិតអំពីខ្លួនឯងបានច្រើនព្រោះអាការគិតពីបញ្ហាដល់ស្រាយជីវិតការរស់នៅនឹងវាជាផ្នែកទី1ហើយនៃជីវិតអញ្ចឹងគាត់សួរសំណួរនឹងមកវារំញោចយើងតែលោកប្អូនតែងតែប្រាប់គាត់ថាបើនិយាយពីភាពជោគជ័យលោកប្អូនអត់ហ៊ានឆ្លើយទេដោយសារតែគាត់នៅប្រាប់គាត់ថាហងៃរស់នៅតាមដំណើរធម្មតាអញ្ចឹងហើយកុំឲ្យតែមានជំងឺឈឺហើយរស់នៅដូចតាទូទៅដែរហើយបើសួរជោគជ័យមានអីចឹងអត់មានទេមានតែការរស់នៅដែលសាមញ្ញមួយហើយរីករាយនឹងជីវិតជាប្រចាំនឹងហូបអាស្រ័យដល់អាហារ4យ៉ាងមានការសម្រាកពីភាពនឿយហត់អីដូចតែគេដូចតែឯងដែរហត់នឿយអីចឹងទៅហើយវិញមិនបាក់និយាយដែរអំពីរឿងហ្នឹងថាគាត់សួរអញ្ចឹងបងប្អូនប្រាប់គាត់ថាគេសុំយោបល់អីចឹងបងប្អូនពិបាកមែនតើណាផ្ដល់កំណត់ឲ្យគាត់ទៅជាភាពជោគជ័យអីចឹងអត់មានទេប៉ុន្តែគាត់ថាអាចវឹកហាត់ពីមនុស្សជុំវិញខ្លួនណាគាត់អាចឆ្លងកាត់ទុក្ខលំបាកអីគាត់ប្រឈមគាត់អត់ធ្មត់អីបានខ្លះនឹងលោកប្អូនអាចប្រាប់បានខ្លះព្រោះលោកប្អូនធ្លាប់ឆ្លងកាត់អាភាពលំបាកមួយចំនួននឹងដោយរដាប់រដួលដែរវាមិនមែនលូនទាំងអស់ទេអញ្ចឹងក៏ប្រាប់គាត់ទៅតាមដំណើរនឹងទៅថាការរស់នៅវាអាស្រ័យទៅនឹងភាពអត់ធន់ភាពអត់ធ្មត់ហើយក៏យើងកុំសូវមានជំងឺច្រើនអាហ្នឹងគឺល្អសម្រាប់ជីវិតហើយជោគជ័យមិនជោគជ័យវាអាស្រ័យសុខភាពយើងនឹងយើងនៅមានសុខភាពយើងនៅអាចធ្វើបានរឿងច្រើនណាចឹងអ្វីដែលយើងអាចធ្វើទៅបានមានរឿងទី1អាចចែកម្លែកអីដែលអាចឲ្យអ្នកចំនួនក្រោយគាត់បានហ៊ានពីយើងដែរអញ្ចឹងអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយៗទៀត